នាការប្រកួតបាគូចុងក្រោយបាទគូចុងក្រោយគេថាគូឯកបាទដល់ព្យាយាមព្យាយាមទាត់ជើងក្រោមមួយសិនច័ន្ទប៊ុនហឿនបាទមួយរយៈធំដែលគេថាបាត់មុខពីវិស័យគុនខ្មែរក៏ប៉ុន្តែមកនេះគេថារៀបរយ100%អស់ហើយតាមការបញ្ជាក់របស់អូនរាជបុត្រណាថ្ងៃនេះមកឲ្យទឹកផ្ទាល់បាទទៅលើច័ន្ទប៊ុនហឿនបាទជាមួយកីឡាករម៉ាដាវីបារ៉ាំជីនម៉ាដាវីលូកក្តាប់ដៃរបស់ច័ន្ទប៊ុនហឿនមួយអត់ទេចិត្តកំបិតបន្ទុះច័ន្ទប៊ុនហឿន បាទឥឡូវការតាំងគុំដើរចូលចលោទៅចលោមកលោកគ្រូផលសុផាតដែលជាអញ្ញាកណ្ដាលមកជាការប្រកួតមកជើងខាងឆ្វេងរបស់ប៊ុនហឿនអាម៉ាដាវីព្យាយាមចលោទៅចលោមកដូចគ្នាគេថាចូលមកនេះគេថាស្ទាបស្ទង់សិនអត់ថាតែអត់ទាត់នឹងកលុកកលាក់កន្លែងណាជាយាមដល់នឹងទាត់មកជើងរបស់ប៊ុនហឿនសងទៅវិញមកម្ដាយដែររបស់ម៉ាដាវីបាទសប្តាហ៍នេះគឺរកឃើញហើយបាទគូជួចចិត្តនិងគូលឿនបំផុតអាទាត់ទាត់មកជើងសងវិញរបស់ច័ន្ទប៊ុនហឿន បាទ66គីឡូញាក់65គីឡូញាក់ទៅញាក់មកចលោទៅចលោមកអឺជើងបំរុងតែទាត់មួយចាត់ទប់ជើងទាត់មកជើងកន្លែងនេះអាយ៉ាបាទច័ន្ទមនឿនគាត់បង្វិលខ្លួនមកលឿនណាស់ម៉ាដាវីជាយមដើរចូលដេផ្លាស់ទេតក្រទាត់មកជើងខាងស្ដាំរបស់ម៉ាដាវីអារ៉ាំទីនម៉ាដាវីអមកជើងអាម៉ាដាវីមិនមែនតិនពីរទេចាប់ជើងជាប់អាយយយបាទបោកបាទចាប់ជើងរុញចាត់មនឿនដួលមិនស្វ័យប៉ះដៃគ្រាមមួយសិនបាទគូនេះក៏យើងធ្វើការប្រកួត3ទឹកដែរលុកកដាប់ដែររបស់ច័ន្ទមនឿនខាងឆ្វេងមុនម៉ាំង3ទឹកចាយម៉ាដាវីលុកតងវិញអាស្ដាំបាទមកជើងរបស់ច័ន្ទមនឿនទៅលើម៉ាដាវីម៉ាដាវីតាំងគុំដើរចូលបាទមកជើងកន្លែងនេះអាយ៉ាបំវិលខ្លួនលឿនមែនទែនម៉ាដាវីអាអាយ៉ាទាត់ជើងក្រោមមួយបាទម៉ាដាវីនេះគឺជាមិត្តភក្តិរបស់តាហាស៊ីងបូរីបាទចលោទៅចលោមកដូចគ្នាញាក់ញាក់ញាក់មួយលុកកដាប់ដល់ទាត់មកជើងវ៉ាវមកមកជើងខ្ពស់មែនទែនបាទកម្ពុះកម្ពស់ហ្នឹងមើលទៅម្ដងមកតគ្នាទេបាទមកដៃអាយយកន្លែងនេះមកដើរចូលប៉ះជង្គង់មើលរបស់ច័ន្ទមនឿនច័ន្ទមនឿនអូយលុកកដាប់ដៃទាត់មកជើងទាត់មកជើងតងវិញរបស់ណាវីម៉ាណាវីលេមកជើងខាងស្ដាំមួយទៀតអាញាក់កន្លែងនេះមួយសិនដើរចូលអោលេមកជើងរបស់ច័ន្ទមនឿនអូយបាទលុកកដាប់ដៃខាងឆ្វេងមួយទៀតរបស់មនឿនអតទៅវិញពីរដៃនឹងទាត់មកជើងតែខុយទេបាទខុយនឹងស្មើនឹងខុសបាទណែដើរចូលកែងមួយរបស់ម៉ាណាវីអារ៉ាំទីម៉ាណាវីហើយថ្ងៃនេះកងចាក់គាត់មកឲ្យទឹកបាទកងចាក់គឺកំពូលកីឡាករបដារបស់ថៃ ទីនមកជាមួយនឹងចានប៊ុនហឿនរ៉ាមទីនគេថាមកមកឈ្នះអត់មានមកចាញ់ទេវិញដៃឆ្វេងស្ដាំឆ្វេងស្ដាំពីរ៉ាមទីនទៅទៀតអត់ពីរ៉ាមទីនអត់មានលេងលេងទេបាច់ទឹកខ្សែពីរ៉ាមទីនទៅទៀតអើយអើយ1 2 1 2រ៉ាមទីន1 2 1 2រ៉ាមទីន1 2 1 2ទៅទៀតបាទអូយទៅទាត់មែនទេបាទទៅលើចានប៊ុនហឿនវៃរ៉ាមទីនទៅធាក់ស្ដាំទៅធាក់ស្ដាំពីរ៉ាមទីនបាទព្យាយាមកែងកែងអត់ផុតទេពីចានប៊ុនហឿនទៅទៀតហើយកែងបត់ឆ្វេងផុតពីរ៉ាមទីន ដរាឆ្នាំតម្រៃឆ្វេងការឆ្វេងពីរ៉ាទីនវាធំទឹកពីរ៉ាទីនតមកវិញចាប់តារាឆ្វេងពីមុនហឿនធាក់ស្ដាំទល់ពីរ៉ាទីនធាក់បើចូលធាក់ដើរចូលពីចាំមុនហឿនកែងបត់ស្ដាំពីរ៉ាទីនហក់មកវិញដរាឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំឲ្យវៃឲ្យវៃឲ្យវៃទៀតអេណែបុកតាន់ដែរណាវាធំទឹកពីចាំមុនហឿនរ៉ាំទីនថាអត់បញ្ហា no problem brother no problem ដើរចូលដើរចូលដើរចូលអត់បញ្ហាទេមួយមួយអេកែងក្លាប់សមកមួយពីរ៉ាំទីនបាទរ៉ាំទីនដូចជាមើលស្រាលច័ន្ទប៊ុនហឿនដល់ហើយនេះរ៉ាំទីននេះកែងពីច័ន្ទប៊ុនហឿនកែងពីច័ន្ទប៊ុនហឿនផុតទៅទៀតហើយចប់ទឹកទីអត់នៅបាទទៅឡងមកសូជួបបាទទៅសល់ទីច្រើនទៀតអធិស្ឋានបាទតែប្រញាប់ទៅណាប្រញាប់ទៅណាទៅទៅរៃស្ដាំបាទបោះជង្គង់ស្ដាំពីរ៉ាំទីនលូកឆ្វេងពីប៊ុនហឿន ពីឆ្វេងស្ដាំឆ្វេងស្ដាំពីរ៉ាំទីនកែងពីប៊ុនហឿនកែងពីប៊ុនហឿនកែងបុកកណូតលោកស្ដាំដល់ឆ្វេងពីប៊ុនហឿនដើរចូលពីប៊ុនហឿនកែងសមកវិញពីរ៉ាំទីនចូលទៅគៀកាប់តឡាឆ្វេងចាប់ជើងជាប់សមកវិញដូចគ្នាលោកស្ដាំលោកស្ដាំអាមេទៅពីប៊ុនហឿនអាមេទៅកែងផុតបាទក្លាប់សមកមួយកែងបត់ឆ្វេងទៀតផុតពីប៊ុនហឿនកែងពីប៊ុនហឿនកាប់ចាឆ្វេងកែងពីប៊ុនហឿនលោកអញ្ញាករាយេចេញពេលវេលាសល់ច្រើនទៀតដើរចូលពីប៊ុនហឿនទៅលើរ៉ាប់ទីនសើយមួយដៃទៀតដើរចូលពីប៊ុនហឿនរិចធំទឹកពីរ៉ាប់ទីនកែងពីប៊ុនហឿនចូលទៅគៀអីយ៉ាទាត់ចាត់មកពីរ៉ាំទីននៅដើរចូលពីប៊ុនហឿនកាប់តឡាឆ្វេងទាត់ជើងក្រោមមកមួយពីរ៉ាំទីនអានេះត20វិនាទីចុងក្រោយអ្នកដើរចូលកាប់តឡាស្ដាំពីរ៉ាំទីនលូកឆ្វេងផុតពីប៊ុនហឿននៅតែញាក់ដើរចូលអោះបាទចូលមកអូនតូចបាទមិនអីទេចុងចុងទេមិនអី បាទខ្លាចតែចុងគល់លូកឆ្វេងកាប់តឡាឆ្វេងមួយទៀតបាទទាត់ច្រោះជើងគ្នាកាប់ចាស្ដាំផុត ជាទឹកកាត់ទឹកដីចុងក្រោយក្រហមកីឡាករជើងខ្លាំងរបស់កម្ពុជាច័ន្ទប៊ុនហឿនបាទប៉ះជាមួយនឹងកីឡាកររ៉ាំធីមម៉ាណាវីកីឡាកររបស់អ៊ីរ៉ង់ពិតជាមិនធម្មតាទេបាទតាំងពីទឹក1ទឹក2គេហៅថាសមរភូមិដល់ផ្ដាប់កគុកនៅសង្វៀនអេស្ទ្រីមកម្ពុជាគុណខ្មែរដែលឧបត្ថម្ភធំផ្ដាច់មុខដោយខ្មែរបវរគិសនិងជីបម៉ុងគ្រប់កន្លែងនេះអាយយបាទទាត់មកជើងរបស់ច័ន្ទប៊ុនហឿនចលោទៅចលោមកម៉ាណាវីទាត់មកជើងរបស់ច័ន្ទប៊ុនហឿនតែអត់ត្រូវទេអម៉ាណាវីអាយ៉ាទាត់កាប់ចានមួយរបស់ម៉ាណាវី អាចលោចលោទៅចលោមកលោកគ្រូផលសុផាតដែលជាអញ្ញាកណ្ដាលវិជាការប្រកួតបាទសម្រាប់សប្តាហ៍នេះគឺសុទ្ធតែតឹងតឹងប្រិមិត្តបាទគេថាធូបន្តិចតែគូទី2ទេបាទក្រៅពីនោះគឺតឹងប៉េះគ្រប់គូបាទដល់ឆ្អៃយ៉ាអូយបាទដល់វីចេះក្រោកទាន់បាទលឿនចង្វាក់នៃការក្រោករបស់គាត់នេះគេថាគេថាប្រតិកម្មលឿនលឿនច័ន្ទមនឿនដើរចូលចលោចលោចាំមនឿនទាត់មកជើងខាងឆ្វេងបាទទាត់តងទៅថងមកអីយ៉ាអូយថ្ងៃនេះអរគុណទៅដល់លោកគ្រូអាជ្ញាកដាលអឺលឿនណាស់បាទសម្រាប់ការប្រកួតសម្រាប់សប្តាហ៍នេះសង្វៀនអេស្ទ្រីមពេញចិត្តណាស់បាទណែអាយ៉ាទាត់មកជើងរបស់មនឿនអាយ៉ាដើរសូលុកបានមកដៃរបស់ម៉ាណាវីធាក់ច្រត់អីសីមួយតែរបស់ម៉ាណាវីម៉ាណាវីត្រេត្រង់ទាត់មកជើងមួយរបស់ច័ន្ទមនឿន ឥឡូវកាន់តាំងគុំដាក់ចូលមកជើងត្រាក់គ្នាក្រាអាយ៉ាទាត់ជើងក្រោមអាក្តាប់ដៃរបស់ម៉ាណាវីម៉ាណាវីដាក់ចូលវាយមកដៃថយក្រោយទីសិនច័ន្ទមនឿនវាយទៅលើក្បាលពោះរបស់ម៉ាណាវីច័ន្ទមនឿនទាត់មកជើងមកជើងសងវិញរបស់ម៉ាណាវីមកជើងទៀតលុះមកដៃខាងស្ដាំរបស់ម៉ាណាវីអាបុនហឿនចលោចលោមួយសិនបាទមិនជាយូរទេមួយនាទីទៀតនេះគឺចប់ហើយឆ្ងាញ់ណាស់សម្រាប់សប្តាហ៍នេះអឺបងប្អូនអាយយចូលមកដល់វាម៉ាំងបីទឹកចាយក្តាប់ដៃខាងឆ្វេងរបស់បុនហឿនទាត់មកជើងសងវិញរបស់រ៉ាំទីម៉ាណាវីបាទចលោចលោទៅចលោមកទាត់ជើងក្រោមលើកជើងទប់ទាន់មកជើងទៀតលុកក្តាប់ដៃបុនហឿនលេមកជើងសងមកវិញទៀតបាទនេះមកជើងបន្ថែមទៀតអាដាក់ចូលបន្តបុនហឿនចលោចលោបុនហឿនចលោចលោញាក់មួយសិនដាក់ចូលរបស់ម៉ាណាវីបុនហឿនទាត់បន្តិចតិចមិនជាធ្ងន់អោម៉ាណាវីតាំងឃុំឈូមកជើងលេងមកជើងតងមួយជើងតងទៅវិញទៅមកដូចគ្នាមានជើងមានដៃមានកែងអាយយបាទកន្លែងចាប់ជើងតបុនហឿនមកជើងរបស់បុនហឿនចាប់ជើងកន្លែងនេះលោកគ្រូញ៉ាំកណ្ដាលលោកគ្រូញ៉ាំកណ្ដាលទប់សិនបាទចិត្តអស់ហើយម៉ោងចិត្តអស់ហើយបាទមកជើង ទីគោរពអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទៅពេញលទ្ធផលចាយក្រុមសម្រាប់ឲ្យឈ្នះដោយឯកច្ឆន្ទអបអរសាទរបង្គោលក្រហមឆាន់ប៊ុនហឿន។